សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំឆ្លៀតពេលធ្វើវីដេអូមួយឆ្លើយតប comment មួយដែលគ្នាយើងគាត់បានសួរសំណួរមកខ្ញុំថាតើ ICT អង់គ្លេសហើយនិងអង់គ្លេស ICT ពីរហ្នឹងវាមានលក្ខណៈខុសគ្នាដូចម្ដេចហើយមួយទៀតខ្ញុំនឹងឆ្លៀតបង្ហាញបងប្អូនអំពីការប្រើប្រាស់ពាក្យបច្ចេកសព្ទនៅក្នុងវិញ្ញាសាប្រឡង ICT តាមពិតទៅពាក្យហ្នឹងគេបែងចែកឯកទេសហ្នឹងទៅជាពីរផ្នែកគឺឯកទេសទី1ហើយនិងឯកទេសទី2ឧទាហរណ៍ថា ICT អង់គ្លេសចឹងហើយ ICT ជាឯកទេសទី1ហើយអង់គ្លេសជាឯកទេសទី2តែអាហ្នឹងវាឯកទេសទី1និងឯកទេសទី2ហ្នឹងវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចខ្ញុំអាចប្រៀបធៀបជូនបងប្អូនបានឯកទេសទី1គឺមានតម្ងន់ជាងឯកទេសទី2ហើយយឺឬក៏យើងអាចប្រៀបធៀបម្យ៉ាងទៀតថាឯកទេសទី1ហ្នឹងវាប្រៀបដូចដៃរបស់យើងអញ្ចឹងប្រៀបដូចដៃស្ដាំដៃយើងភាសាសាមញ្ញថាកវែនអញ្ចឹងស្រុកខាងខ្ញុំគេហៅកវែនអញ្ចឹងហើយដៃឆ្វេងអញ្ចឹងយើងអត់សូវកវែនអញ្ចឹងអត់សូវធ្វើការធ្ងន់អីបានលើកធ្ងន់អីបានហ្នឹងអាហ្នឹងហៅប្រៀបធៀបដូចឯកទេសទី2អញ្ចឹងអាហ្នឹងងាយយល់ទេអញ្ចឹងដល់ពេលដែលរៀនក៏ស្តៀងអញ្ចឹងដែរដែលឯកទេសទី1មានម៉ោងរៀនរាងច្រើនជាងឯកទេសទី2ឯកទេសទី2ហ្នឹងអត់សូវមានទេអញ្ចឹងដូចអឺក្រុមពួកខ្ញុំអញ្ចឹងខាង ICT អង់គ្លេសអញ្ចឹងបានន័យថាយើងបដោតនៅក្នុងឯកទេសទី1គឺ IT នឹងច្រើនជាងអង់គ្លេសតែសម្រាប់ពួកអ្នកអង់គ្លេស ICT បានន័យថាពួកគាត់រៀនអង់គ្លេសនឹងរៀនច្រើនជាង ICT អញ្ចឹងអញ្ចឹងពីរហ្នឹងវាអត់មានអីខុសគ្នាទេគ្រាន់តែថាឯកទេសទី1និងឯកទេសទី2ហ្នឹងតែសាច់រៀនរៀនអឺដូចតែគ្នាទេហ្នឹងហើយអាហ្នឹងសម្រាប់អឺឆ្លើយតបទៅ comment ដែលគ្នាយើងគាត់បានសួរនៅក្នុង YouTube របស់ខ្ញុំសង្ឃឹមថាគ្នាយើងនឹងយល់ត្រង់ចំណុចហ្នឹងអឺជា idea របស់ខ្ញុំអត់សំខាន់ថាយើងប្រឡងគ្រូ ICT អង់គ្លេសឬក៏អង់គ្លេស ICT ទេតែយើងត្រូវសួរខ្លួនឯងថាតើយើងរវាងឯកទេសពីរហ្នឹងយើងពូកែអ្វីជាងគេអញ្ចឹងបើយើងពូកែអីជាងគេយើងស្រឡាញ់អីជាងគេអឺយើងដាក់ទៅខាងហ្នឹងទៅហ្នឹងឯងអាហ្នឹងជាយោបល់របស់ខ្ញុំហើយឈានមកប្រធានបទទី2គឺការប្រើបច្ចេកសព្ទនៅក្នុងវិញ្ញាសាប្រឡង ICT តាមពិតទៅពាក្យហ្នឹងវាសាមញ្ញធម្មតាយើងធ្លាប់ចេះធ្លាប់ដឹងដូចមកហើយខ្ញុំនឹងលើកយកពាក្យមួយចំនួនមកបង្ហាញជូនបងប្អូនទាំងអស់គ្នាឧទាហរណ៍ដូចពាក្យ keyboard ណា keyboard អឺយើងមិនប្រែថាក្តារចុចណាត្រូវអត់ហើយដល់ពេលទៅប្រឡងចំកាលគេអត់ដាក់អា key term មកអញ្ចឹងឯងឧទាហរណ៍ដូចពាក្យ keyboard អញ្ចឹងគេដាក់តែក្តារចុចមួយអញ្ចឹងហើយមានពាក្យបច្ចេកសព្ទច្រើនជាងនឹងទៀតតែយើងពាក្យខ្លះក៏យើងដឹងពាក្យខ្លះក៏យើងអត់ដឹងតែតាមពិតហ្នឹងបើប្រើជាភាសាអង់គ្លេសពាក្យហ្នឹងយើងអាចយល់ប៉ុន្តែដល់ប្រើជាអឺភាសាខ្មែរអញ្ចឹងមកយើងអត់សូវយល់វិញនឹងដូចពាក្យខ្ញុំលើកពាក្យផ្ទៃតុផ្ទៃតុអញ្ចឹងណាហ្នឹងបងប្អូនសាកទីមើលស្អីគេអាផ្ទៃតុហ្នឹងគឺ desktop យើងហ្នឹងអា desktop នៅក្នុង drive C របស់យើងហ្នឹងហើយមួយទៀតអឺដូចពាក្យត្រនិចនិទស្សបងប្អូនសាកទាយមើលស្អីគេត្រនិចនិទស្សហ្នឹងបើយើងធ្លាប់ដឹងអត់អីទេយើងដឹងថាត្រនិចនិទស្សអា mouse cursor ហ្នឹងអាចុង mouse យើងចុចហ្នឹងអាហ្នឹងហៅត្រនិចនិទស្សហើយអញ្ចឹងពាក្យហ្នឹងយើងដឹងនៅក្នុងភាសាអង់គ្លេសប៉ុន្តែដល់ពេលគេចេញជាភាសាខ្មែរមកអាហ្នឹងយើងអត់ដឹងក៏ជាបញ្ហាដែរតែពិតអាហ្នឹងយើងចេះសោះហ្នឹងហើយមួយទៀតឧទាហរណ៍ដូចកម្មវិធីពិព័រណ៍កម្មវិធីពិព័រណ៍នៅក្នុង Open Office ដូចពាក្យ Impress ហ្នឹងហៅកម្មវិធីពិព័រណ៍កម្មវិធីពិព័រណ៍អត់ដឹងទេដល់ពេលគេនិយាយថាកម្មវិធីបង្ហាញ slide ដូច Word ដូច PowerPoint អីចឹងមកដល់ PowerPoint មកដឹងភ្លាមមកណាក៏ចេះដែរអាហ្នឹងដល់ពេលគេនិយាយថាកម្មវិធីតាំងពិព័រណ៍អត់ដឹងកម្មវិធីស្អីហ្នឹងអាហ្នឹងជា បច្ចេកស័ព្ទនៅក្នុងការតាក់តែងវិញ្ញាសាហ្នឹងគឺគេចេញប្រភេទអញ្ចឹងណាខ្ញុំការប្រឡងខ្ញុំអត់ដឹងពាក្យមួយចំនួនធំដែរអឺហើយពាក្យដែលគេតាហ្នឹងតាមខ្ញុំសង្កេតណាពាក្យដែលច្រើនប្រើបំផុតគឺនៅក្នុងកម្មវិធី Open Office កម្មវិធីដូចកម្មវិធី Microsoft ដែរបងប្អូនអាហ្នឹងវាមានអឺដូច Word Excel អីដែរប៉ុន្តែគេអត់ប្រើពាក្យ Word Excel ទេគេប្រើពាក្យ Writer គឺស្មើនឹងពាក្យ Word ហ្នឹងឯងសម្រាប់កម្មវិធីកិច្ចការងាររដ្ឋបាលទូទៅហើយសម្រាប់កម្មវិធីគណនាដូច Excel អានឹងក្នុង Open Office ហៅកម្មវិធីកាល់ហ្នឹងសម្រាប់គណនាហើយសម្រាប់កម្មវិធីបង្ហាញពីពួរនៅក្នុងហ្នឹងគេប្រើពាក្យអឺ Impress ហ្នឹងហើយហើយមានកម្មវិធីមួយចំនួនទៀតដែលយើងនឹងសិក្សានៅក្នុងវីដេអូបន្ទាប់បន្ទាប់ទៀតខ្ញុំនឹងចេញវីដេអូប្រាប់បងប្អូនអរគ្នាអឺហ្នឹងហើយអឺកុំឲ្យខាត់ពេលយូរខ្ញុំសូមបង្ហាញអំពីវិញ្ញាសាដែលខ្ញុំបានរៀបចំហើយនៅក្នុងវិញ្ញាសាដែលខ្ញុំបានរៀបចំហ្នឹងមានសំណួរភាគច្រើនគឺកាលចំនួនខ្ញុំប្រឡងគឺមានចេញខ្លះដែរហើយចេញស្តៀងអញ្ចឹងដោយសារតែយើងចេញជាប្រភេទគេហៅថាពហុជ្រើសរើសសំណួរជាពហុជ្រើសរើសអញ្ចឹងប្រភេទសំណួរហ្នឹងគឺជាទូទៅគឺនិយមនៃពាក្យឬក៏មុខងារ function របស់អីមួយអញ្ចឹងរបស់កម្មវិធីអីមួយគឺចេញប្រភេទហ្នឹងអញ្ចឹងបើសិនបើយើងបានអានច្រើនអីអញ្ចឹងទៅធ្វើឲ្យយើងដឹងច្រើនស្វីត្បិតតែយើងអត់ចាំឯពេលដែលយើងអានសៀវភៅប៉ុន្តែដែលយើងបានអឺដឹងអំពីមុខងារឬក៏បានឃើញអីមកពេលយើងជួបអញ្ចឹងយើងដឹងថាចម្លើយតាមត្រូវមួយណាហ្មងព្រោះសំណួរពហុជ្រើសរើសវាបងប្អូនដឹងស្រាប់ហើយវាមាន4ណាវាមាន4អញ្ចឹងទៅអឺបើសិនបើយើងបានអានច្រើននៅក្នុងហ្នឹងវាមានចម្លើយតែមួយទេដែលចម្លើយត្រឹមត្រូវហើយចម្លើយផ្សេងវាអាចស្តៀងឬក៏អាចឃ្លាតឆ្ងាយឆ្ងាយបន្តិចហើយបើយើងបានអានច្រើនយើងដឹងខ្ញុំឧទាហរណ៍មួយអញ្ចឹងបងប្អូនធ្លាប់ទៅដើរលេងកន្លែងឆ្ងាយអត់លើកទី1យើងទៅយើងអត់អាចសម័យឃើញទេថាទិដ្ឋភាពកន្លែងហ្នឹងបរិស្ថានកន្លែងហ្នឹងបរិយាកាសកន្លែងហ្នឹងអត់ដឹងថាវារបៀបម៉េចទេបើយើងអត់ដើរទៅទៅតែម្ដងដឹងហើយហើយដល់ពេលយូរឆ្នាំក្រោយមកយើងជួបលើកទី2យើងទៅលើកទី2ទៅបានកន្លែងហ្នឹងយើងដឹងថាអូនៅខាងក្រោយនៅខាងមុខហ្នឹងមានមានអីមានអីអញ្ចឹងទៅយើងដឹងហ្មងអញ្ចឹងយ៉ាងណាមិញនៅពេលដែលយើងប្រឡង QCM វាអញ្ចឹងដែរបងប្អូននៅពេលដែលយើងធ្លាប់បានអានធ្លាប់បានជួបធ្លាប់បានអានធ្លាប់បានធ្វើលំហាត់វឹកហាត់អីច្រើនមកពេលដែលយើងជួបលើកទី2លើកទី3យើងមកគឺយើងដឹងហ្មងថាចម្លើយមួយណាដែលសំណួរ QCM សម្រាប់ប្រឡងជ្រើសរើសលើកទី1បើសិនបើបងប្អូនអានច្រើនខ្ញុំជឿថាមានអត្ថភាពច្រើនដោយសារអីដោយសារតាវារាងងាយស្រួលដែរវាអត់សូវពិបាកដូចសំណួរបែបលក្ខណៈសរសេរសំណួរបែបលក្ខណៈសរសេរបើសិនបើសំណួរជាប្រភេទសំណួរបិទហើយយើងអត់ចាំយើងអត់មានគំនិតគឺយើងទៅសេអត់ចេញបណ្ដោយបងប្អូនបើជាប្រភេទសំណួរនៅក្នុងកម្រិត Bloom ទី1ប្រភេទ remember អាហ្នឹងទាល់តែយើងចាំអាអាចយើងធ្វើចេញអញ្ចឹងពេលប្រឡងដូចគ្នាដែរអឺបើសិនបើយើងបានអានច្រើននិយាយសារឡើងវិញគឺលទ្ធភាពដែលយើងជ្រើសរើសចម្លើយដែលត្រូវហ្នឹងគឺមានតាមនឹងដែរឥឡូវខ្ញុំនាំបងប្អូនទៅមើលវិញ្ញាសារបស់ខ្ញុំតោះ OK តោះបងប្អូនខ្ញុំបើកវិញ្ញាសាហើយគឺវិញ្ញាសា ICT ដែលខ្ញុំទើបតែធ្វើបានដូចជា20សំណួរទេហើយវិញ្ញាសាហ្នឹងខ្ញុំបានតម្លាក់ចូលក្នុងក្រុម Telegram របស់ខ្ញុំហើយហើយបងប្អូនអាចទៅធ្វើវាសារចុះសារឡើងបានធ្វើពី3ដងទៅដើម្បីវាចាំអញ្ចឹងហើយនៅក្នុងហ្នឹងខ្ញុំក៏បានដាក់បង្ហាញនៅចម្លើយផងដែរពេលដែលបងប្អូនធ្វើខុសទៅវាមានបង្ហាញចម្លើយនៅក្នុងហ្នឹងអញ្ចឹងបងប្អូនធ្វើតែម្ដងពីរដងទៅពេលដែលជួបសំណួរប្រភេទហ្នឹងគឺយើងអាចដឹងនិយមន័យនៃពាក្យហ្នឹងបានហើយឥឡូវកុំឲ្យផាត់ពេលយូរមកសំណួរទី1គឺនេះកន្លែងនេះដែលសំណួរភាគច្រើនសួរកាលខ្ញុំប្រឡងដូចជាចេញដែរកន្លែងហ្នឹងអឺគេសួរថាតើអ្វីទៅដែលហៅថាកុំព្យូទ័រហើយនៅក្នុងហ្នឹងនិយមន័យឲ្យមកស្តៀងចឹងដែរបងប្អូនគេអាចដាក់បន្លំយើងអញ្ចឹងណាអញ្ចឹងចម្លើយវាមាន A មាន B មាន C មាន D អញ្ចឹងមកហ្នឹងហើយបើសិនបើយើងអត់ច្បាស់អឺតែយើងពវល់បិចមកយើងស្រឡាញ់ចម្លើយមួយណាយើងគូសយកមួយនឹងមកមានបញ្ហាបងប្អូនបើយើងអត់ចាំយើងអត់ចេះផងអញ្ចឹងយើងគូសចម្លើយណាដែលយើងគិតថាត្រឹមត្រូវយើងគូសទៅនេះសំណួរទី1សំណួរទី2គេសួរថាកុំព្យូទ័រមានសមាសធាតុសំខាន់សំខាន់សំខាន់4គឺមានអីខ្លះបងប្អូននៅក្នុងវិញ្ញាសាហ្នឹងវាមានគេសួរបន្លំយើងវាមានធុងប្រព័ន្ធវាមានអង្គចងចាំបណ្ដោះអាសន្នអាហ្នឹងខ្ញុំដាក់ដើម្បីបានជា key term ជាពាក្យបច្ចេកទេសមួយដើម្បីឲ្យបងប្អូនស្រួលចាំឯអាហ្នឹងបើសិនបើយើងអត់ដាក់អង់គ្លេសមកទេជួនកាលបងប្អូនអត់ដឹងទេនៅធុងប្រព័ន្ធហ្នឹងស្អីផងអាធុងប្រព័ន្ធហ្នឹងកាលខ្ញុំនៅរៀនវិទ្យាល័យអីពេលទៅរៀនជាមួយគ្រូអីគ្រូហៅទៅស្អីគេ CPU CPU ស្អីគេតាមពិតអា desktop អា desktop ហ្នឹងអាធុងអាហ្នឹងហៅ unit system ឬក៏ខ្មែរយើងហៅថាធុងប្រព័ន្ធក្នុងម៉ូទូនោះវាមានច្រើនវាមាន RAM វាមាន CPU វាមាន fan វាមានអីច្រើនណាស់នៅក្នុងហ្នឹងសឹងថាគ្រឿងក្រិចកុំព្យូទ័រហ្នឹងវានៅនឹងទាំងអស់ហ្នឹងឯងហ្នឹងហើយនេះពាក្យបច្ចេកស័ព្ទហើយបងប្អូនរៀនពាក្យខ្មែរហើយទៅដោយសារអីទៅពាក្យខ្មែរហ្នឹងវាសំខាន់ដែរពេលយើងយកទៅផ្សព្វផ្សាយពេលយើងយកទៅចែករំលែកដល់អ្នកដទៃក៏គាត់បានចេះលើកដំបូងហ្នឹងគឺគាត់ហៅពាក្យហ្នឹងឯងខ្ញុំនឹកឃើញមួយកាលទៅរៀនផ្នែកកុំព្យូទ័រគេហៅរៀន set up window រៀន install window set up កម្មវិធីថ្មីយើងហៅសម័យហៅភាសាឈូសភាសាខ្មែរយើងអត់ដឹងមានន័យថាម៉េចទេបងប្អូនឈូសប៉ុន្តែសម្រាប់អ្នកដែលរៀនជាមួយគ្រូតជំនាន់មកតែជាស្គាល់ពាក្យនឹងគ្រប់គ្នាហើយហៅតគ្នាមកតែដល់ឈូសហ្នឹងនឹងពាក្យស្អីហ្នឹងទេនឹងឈូសទឹកកកឬក៏ឈូសស្អីផងអញ្ចឹងពាក្យហ្នឹងវាអត់មានន័យទេអញ្ចឹងពាក្យពេញពាក្យត្រឹមត្រូវរបស់គេគេហៅ install window ឬក៏ពាក្យ set up window បានន័យថាតឡើងកម្មវិធីថ្មីនិយាយស្រួលស្ដាប់ឬក៏បុក program នេះពាក្យខ្មែរយើងបុក program ហ្នឹងបានន័យថាបុក program ទូរស័ព្ទហ្នឹងដឹងថាស្អីទេដែរបុក program ហ្នឹងធ្វើreset ទូរស័ព្ទដាក់ install កម្មវិធី software ថ្មីអញ្ចឹងហើយអាហ្នឹងពាក្យយើងតាមយល់មួយមួយហ្នឹងហើយកុំឲ្យខាត់ពេលយូរបងប្អូនមកមើលពាក្យទាំងអស់ហ្នឹងហើយខ្ញុំផ្លេចប្រាប់បន្តិចមកខាងដើមវិញមួយអញ្ចឹងចម្លើយរបស់នេះបងប្អូនអានមកមាន A កុំព្យូទ័រគឺជាខួរក្បាលសិប្បនិម្មិតដែលយើងអាចធ្វើការងារបានយ៉ាងមានប្រសិទ្ធភាពជំនួសមនុស្សបានលើគ្រប់វិស័យនៅចម្លើយត្រូវអត់បងប្អូនទី2កុំព្យូទ័រគឺជាម៉ាស៊ីនអេឡិចត្រូនិកដែលប្រើប្រាស់សម្រាប់តែការងាររដ្ឋបាលតែម្យ៉ាងអានឹងមិនដែរពេលដែលយើងអាននិយមន័យមកហើយយើងដឹងថានិយមន័យកុំព្យូទ័រវាមានន័យមិនហើយដល់ពេលមកអាននៅក្នុងអត្ថបទនេះគឺចម្លើយត្រឹមត្រូវមានតែមួយទេអញ្ចឹងចម្លើយ C កុំព្យូទ័រជាម៉ាស៊ីនមេសម្រាប់ការងាររចនាវីដេអូកាត់វីដេអូហើយនិងផ្នែករដ្ឋបាលហើយចម្លើយ D កុំព្យូទ័រគឺជាម៉ាស៊ីនអេឡិចត្រូនិកដែលអាចឲ្យអ្នកប្រើប្រាស់បញ្ចូលព័ត៌មានរក្សាទុកព័ត៌មានហើយនិងបញ្ចេញព័ត៌មានមកខាងក្រៅបានយ៉ាងឆាប់រហ័សនិងសុក្រិតត្រឹមត្រូវអញ្ចឹងបន្ទាប់ពីយើងបានន័យថាចំណេះដឹងដែលយើងមានស្រាប់ចំណេះដឹងដែលយើងមានស្រាប់ហើយយើងមកអានអាហ្នឹងយើងប្រៀបធៀបថាចម្លើយដែលត្រឹមត្រូវជាចម្លើយមួយណាបងប្អូនសាក guess ណាមួយណាបងប្អូនថាប្រកាសជា D ហើយដោយសារអីដោយសារយើងធ្លាប់បានអានវិញ្ញាសាចាស់ចាស់មកគេឲ្យនិយមន័យថាជាគ្រឿងម៉ាស៊ីនអេឡិចត្រូនិកដែលវាមានតួនាទី3យ៉ាងគឺបញ្ចូលព័ត៌មានរក្សាទុកព័ត៌មានហើយនិងបញ្ចេញព័ត៌មានដំណើរការព័ត៌មានតែពិតនិយមន័យហ្នឹងវាមានន័យធំទៅលឿយច្រើនជាងនឹងទៀតប៉ុន្តែគេគ្រាន់តែច្បុចយកអាចំណុចសំខាន់ហ្នឹងមកឲ្យយើងបានដឹងបើនិយមន័យកុំព្យូទ័រមែនទែនទៅឧទាហរណ៍ថាជាគ្រឿងអេឡិចត្រូនិកសូម្បីតែ Casio របស់យើងហ្នឹងក៏គេហៅចូលទៅក្នុងនិយមន័យកុំព្យូទ័រដែរហ្នឹងហើយដូចម៉ូតូឡានអីហ្នឹងអាហ្នឹងក៏ ជាគ្រឿងអេឡិចត្រូនិកជារបស់អេឡិចត្រូនិកក៏ចូលទៅក្នុងកុំព្យូទ័រដែរអាហ្នឹងអឺនៃយើងនិយមន័យវាផ្សេងណានឹងប៉ុន្តែយើងកុំយល់វែងឆ្ងាយស្មុគស្មាញអញ្ចឹងយើងយល់ថា3បានហើយថាកុំព្យូទ័រគឺជាអេឡិចត្រូនិកអឺសម្រាប់បញ្ចូលព័ត៌មានរក្សាទុកព័ត៌មានហើយនឹងបញ្ចេញព័ត៌មានមកខាងក្រៅហើយវាធ្វើការសុក្រិតដែរសង្ក្រិតមិនឧទាហរណ៍ចានៅក្នុងទិន្នន័យមួយជាមានព័ត៌មានទិន្នន័យអីនៅក្នុងកុំព្យូទ័រឧទាហរណ៍ដូចកម្មវិធី Excel មួយអញ្ចឹងពេលយើងគណនាអឺរោគចំនួនអីមួយអញ្ចឹងគឺកុំព្យូទ័រវាធ្វើមកសុក្រិតត្រឹមត្រូវដែលវាមានសមត្ថភាពខ្លាំងជាងមនុស្សហ្នឹងហើយប៉ុន្តែខួរក្បាលរបស់មនុស្សយើងក៏ខ្លាំងដែរបងប្អូនវាអត់ចាំទាំងអស់មែនប៉ុន្តែដល់ពេលជួបអតិថិភាពហ្នឹងគឺវា reflect មកវិញអានីរ៉ូននៃការចងចាំហ្នឹងវាបង្ហាញយើងមកអញ្ចឹងទៅអានេះមកទី2ធាតុសំខាន់របស់កុំព្យូទ័រដូចបងប្អូនបានអានថាមានប្រហែលមាន4ណាអាហ្នឹងសិតតែមាន4ទាំងអស់ប៉ុន្តែនៅក្នុងហ្នឹងគេបន្លំថាមានអីខ្លះក្នុងហ្នឹងមានអឺសម្រាប់ A មានធុងប្រព័ន្ធមួយហៅថា unit system និងអង្គចងចាំបណ្ដោះអាសន្នហៅថា RAM ហើយឧបករណ៍រក្សាទុកទិន្នន័យហៅថា hard disk ហើយនឹងមួយទៀតក្តារចុចនេះ keyboard ហ្នឹងក្តារចុចអាហ្នឹងចម្លើយមួយណាហើយទី2ធុងប្រព័ន្ធដូចគ្នាដែរប៉ុន្តែអ្វីដែលខុសគឺនេះខុសកន្លែងគេនេះកន្លែង monitor នឹងមួយអានេះក៏ដូចគ្នាដែរខុសកន្លែង motherboard នេះបន្ទះមេ motherboard ឬក៏គេហៅ main board ម្យ៉ាងទៀតណានឹងមានប៉ុណ្ណឹងបងប្អូនហើយខ្ញុំនឹងតម្លាក់វិញ្ញាសាហ្នឹងជា PDF ចូលនៅក្នុងអឺក្រុម Telegram របស់ខ្ញុំហើយខ្ញុំព្យាយាមធ្វើវិញ្ញាសាថ្មីថ្មីតាក់ទងទៅនឹងវិញ្ញាសា ICT នៅក្នុងថ្នាក់កម្រិតមូលដ្ឋានហើយខ្ញុំនឹងតម្លាក់ចូលក្រុមបន្តបន្ទាប់ទៀតហើយបងប្អូនកុំភ្លេចចុច join Telegram ដែលខ្ញុំដាក់នៅក្រោម link វីដេអូនឹងមួយផងខ្ញុំមានពេលច្រើនខ្ញុំនឹងតម្លាក់បន្ថែមទៀតហ្នឹងហើយអរគុណច្រើនបងប្អូនមានប៉ុណ្ណឹងខ្ញុំអត់លម្អិតទាំងអស់ទេដោយសារតែអាហ្នឹងខ្ញុំបានដាក់ជា link នៅក្នុង Google Form អីបងប្អូនអាចទៅស្វែងរកចម្លើយនៅក្នុងនឹងបានតែខ្ញុំសូមបងប្អូនចេះដោយសារតែឥឡូវយើងបច្ចេកវិទ្យាទំនើបអញ្ចឹងណាអញ្ចឹងបានន័យថានៅពេលដែលយើងមានសំណួរអញ្ចឹងមួយទៅយើងអត់ដឹងថាចម្លើយពិតប្រាកដវាមួយណាទេអញ្ចឹងយើងអាច check អ៊ីនធឺណិតបានឃើញចម្លើយនឹងត្រឹមត្រូវប៉ុន្តែខ្ញុំស្នើសុំបងប្អូនថាយើងនៅក្នុងដំណាក់កាលនៃការរៀនប្រើអឺខួរក្បាលរបស់យើងនៅក្នុងការចងចាំបងប្អូនកុំប្រើបច្ចេកវិទ្យាជំនួយទោះយើងធ្វើខុសក៏ខុសទៅអាហ្នឹងខុសវាធ្វើឲ្យយើងចាំវិញទេអាហ្នឹងបើសិនបើយើងអត់បានគិតធ្វើអត់បានគិតឲ្យបច្ចេកវិទ្យាឲ្យ AI អីធ្វើឲ្យអាហ្នឹងយើងអត់ចាំបានអីទាំងអស់ហើយវាអត់ចាំបានយូរទៀតអញ្ចឹងជាមតិរបស់ខ្ញុំបងប្អូនអាចធ្វើតាមដំណើរទៅបានបណ្ណាយកប៉ុណ្ណឹងកុំខ្វល់ពីបន្ទុកអ្វីដែលសំខាន់គឺយើងបានធ្វើបានយល់យមន័យអញ្ចឹងវិញ្ញាសាហ្នឹងគោលបំណងធំរបស់ខ្ញុំគឺកន្លែងហ្នឹងធ្វើឲ្យបងប្អូនយល់ពីនិយមន័យនៃពាក្យទេនៅក្នុងកម្រិតហ្នឹងខ្ញុំព្យាយាមឲ្យបងប្អូនយល់និយមន័យពាក្យដល់ពេលដែលពួកគុយ CM ភាគច្រើនចេញនិយមន័យពាក្យអញ្ចឹងឯងបានន័យថាសំណួរបន្លំអញ្ចឹងចម្លើយមានតែមួយទេអញ្ចឹងបើសិនបងប្អូនយល់និយមន័យពាក្យបងប្អូនអាចជ្រើសពាក្យនឹងត្រូវហើយមានគ្នាយើងមួយគាត់បានធ្វើនៅក្នុងក្រុមដែរហើយគាត់ screen shot តម្លាក់មកចូលនៅក្នុងអឺក្រុមហើយខ្ញុំបានឆ្លើយតបជាមួយគាត់ដែរឃើញថាគាត់ធ្វើបានត្រូវច្រើនសឹងថា 99%ហើយប៉ុន្តែដោយសារតែខ្ញុំដាក់សំណួរបន្លំហ្នឹងអឺដោយការរំពឹងទុករបស់ខ្ញុំខ្ញុំជឿថានៅពេលដែលបងប្អូនធ្វើបងប្អូននឹងអាសំណួរដែលខ្ញុំដាក់បន្លំហ្នឹងគឺបងប្អូននឹងធ្វើខុសហើយដោយសារតែតាមឯកសារឬក៏តាមវិញ្ញាសាចាស់ចាស់ដែលគាត់ធ្លាប់ធ្វើគាត់យកឲ្យចម្លើយមួយហ្នឹងតាមពិតនិយមន័យហ្នឹងវាមានច្រើនជាងហ្នឹងទៀតហ្នឹងហើយប៉ុន្តែចម្លើយរបស់គាត់គាត់រើសត្រូវហើយប៉ុន្តែខ្ញុំដាក់និយមន័យវាទៅច្រើនអញ្ចឹងណាឲ្យថា4សំណួរអញ្ចឹងឲ្យច្រឡំ4សំណួរ4ចម្លើយអញ្ចឹងគឺ 3ចម្លើយខាងលើសុទ្ធតែចម្លើយចូលនៅក្នុងនិយមន័យហ្នឹងប៉ុន្តែអាចចម្លើយដែលត្រឹមត្រូវគឺបានន័យថាអាចចម្លើយខាងក្រោមនេះនេះបានន័យថាចម្លើយខាងលើសុទ្ធតែត្រឹមត្រូវអូនេះមួយហ្នឹងឯងគាត់ធ្វើដូចជាមួយហ្នឹងឯងទៅឯងចឹងបានន័យថា VGA នៅក្នុងនិយមន័យគេជាឧបករណ៍បំលែងកូដចេញពីរូបភាពវីដេអូសម្រាប់បង្ហាញកម្រិតគុណភាពឬក៏វីដេអូនោះឲ្យវាមានគុណភាពច្បាស់ឬក៏ហៅម្យ៉ាងទៀតថា resolution ណាបងប្អូនចឹងអា VGA ហ្នឹងបើអ្នកខាង design គាត់ដឹងហើយដាក់ VGA ហ្នឹងដើម្បីគេដើម្បីឲ្យកុំព្យូទ័រហ្នឹងពេល render កម្មវិធីវីដេអូហ្នឹងវាលឿនជាងមុនចឹងណាឧទាហរណ៍ដូចកម្មវិធី After Effects Adobe Premiere អីហ្នឹងពេលធ្វើទៅវាទៅការ VGA VGA ដាច់អា VGA ភ្ជាប់ជំនួយពីក្រៅទៅអាហ្នឹងគឺចូលក្នុងហ្នឹងដែរហើយមួយទៀត VGA ហ្នឹងវាជាការបំពេញបន្ថែមពីខាងក្រៅក៏មានពីខាងក្នុងក៏មានធ្វើវាដើម្បីឲ្យវាមានសមត្ថភាពខ្លាំងសម្រាប់សម្រួលការងាររចនារូបភាពអឺអីគេអ្នកមានកម្រិតខ្ពស់ហើយកម្លាំងម៉ាស៊ីនរបស់កុំព្យូទ័រខ្លាំងពេលដាក់ហ្នឹងទៅវា render លឿនដោយសារអីដោយសារវាមានកម្មវិធីជំនួយអញ្ចឹងអាហ្នឹងដូចអឺអឺ boosting បន្ថែមកម្លាំងវាអញ្ចឹងអញ្ចឹងនៅក្នុងនិយមន័យហ្នឹងគឺអាចចម្លើយទាំង3ខាងលើហ្នឹងសុទ្ធតែត្រឹមត្រូវប៉ុន្តែដោយសារតែនៅក្នុងវិញ្ញាសារបស់យើងភាគច្រើនមានតែខាងលើទេអញ្ចឹងគាត់ឆ្លើយហ្នឹងត្រូវហើយអាហ្នឹងខ្ញុំគ្រាន់តែដាក់ទេហើយខ្ញុំថាគាត់ប្រកាសជាអាចធ្វើខុសខ្លះអញ្ចឹងខុសដូចបំណងការរំពឹងទុករបស់ខ្ញុំមែនហើយរាល់សំណួររាល់ឯកសារទាំងអស់គឺខ្ញុំមាន reference ត្រឹមត្រូវអឺនេះទី1ខ្ញុំយកពីចេញពីសភៅនេះសភៅមូលដ្ឋានគ្រឹះអក្ខរកម្ម Digital ហើយមួយទៀតសភៅបច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍ហើយសភៅនេះខ្ញុំបានតម្លាក់ចូលគ្រប់អស់ហើយគាត់ថាបើសិនបើយើងអានទៅវាព័ត៌មានទលំទលាយពេកយើងអាចក្តាប់ថាព័ត៌មានណាអឺត្រូវចេញទៅអីអញ្ចឹងអាហ្នឹងខ្ញុំចងក្រងជាវិញ្ញាសាដើម្បីងាយស្រួលដល់បងប្អូនធ្វើទាំងអស់គ្នាអញ្ចឹងវីដេអូនឹងមានប៉ុណ្្នឹងទេបងប្អូនអឺមិនអីទៅវិញឆ្ងាយទេកុំឲ្យខាតពេល OK អញ្ចឹងសូមបញ្ចប់តែប៉ុណ្្នឹងហើយសូមអរគុណសម្រាប់ការទស្សនា OK ហ្នឹងហើយសូមអធ្យាស្រ័យផងចំពោះកំហុសខុសឆ្គង។